ថ្ងៃនេះសែនចិនណាណាអត់មានណានិយាយខ្មែរប្រាប់ហើយណានិយាយខ្មែរឆ្កែហ្នឹង OK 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 OK。 你妈妈，多多多。 เดี๋ยว 多多多多多，当啊， นี่จุกเขาทำไมกันนี่จม 咚， ไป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  ไป ไป ไปพูดไทยได้ไหมฮะ អញអស់និយាយមក ថ្ងៃនេះសែនចិនណាណាអត់មានណានិយាយខ្មែរប្រាប់ហើយណានិយាយខ្មែរឆ្កែហ្នឹងครับผีใช่เนี่ยยุ่ยอ่ะที่เสียกงหมากงใหญ่กงหรือกงกงตา ตานี่เฮามา อ่าสีเสียงกับไตไตหลัก ไตลักจงจื้อ ก็ไตหลักปักตะโหลแหละ ไตลัก 准备去上什么哪里个人？你说还好了吗？你去车车成个啦？你肯考掉的看下，看看下， ชีหมอชีหมา 我说他妈听他，啊，去我靠学校哪里去？我学的，啊。 เรื่อยๆเรื่อยๆแจะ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 ไตอ่ะ ขนาดมาสาวสุขนาดเนี่ยขนาดที่โดนที่เสียก็บ้า นี่เฮามาติ้งจึงคงลังนะ เจียงสิ่งหลังการกันตับต่อแรงแกงอ่ะได้เยอะอยู่ เดี๋ยวเจ๊เนี่ยก็เรามาสักที่มาชาวสุกนัดเนี่ยนี่มาชาวสุกนัดเชื่อซอมาชูยั่วจับจับชายชาวชู อ่ามาสิขนาดสิมีใจกลมา อ่านี่ชูวัฒนะเนี่ยนะเนี่ยนะ โอเคโอเค ค่ะ โอเค โอเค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  นี่มามา ตัวตัวตัว เดี๋ยว ตัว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 ตังอ่ะ นี่จุกเขาทำไมกันนี่จม ตุ้งตัวตังตังมา สิขอสมาธิถอดซะแล้วตัวสอง อ่ะป่วยกิสกัดละไปอ่ะ เอามา สมองตัวทุนจอ ดูมา ดูมา อุ้ยน้ 你是我是呢 ำตุ้งมา 啊，白的车呢 ใช่ล่ะลังทงอ่ะคือมา 啊， ลัง ไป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  ไป ไป ไปพูดไทยได้ไหมฮะ อุทัยไม่ไปนะ ไปแล้วนะครับมาโบตัวเอ้ ไปมา อ่ามันชิงชิงถอย ช่วยก่อ ไอ้อ่ะ นะ อ่า อืมอ่า เนี่ย ฮะ นี่เหลือ เนี่ยชื่อคือสมัครแนวหน้าโจเจอถามทำไมอ่ะให้เขาเอาให้ถามทำไมอืม เราโจนใช่ไหมโอ้อ่ะจับมาเคยจุดอะไรใครไม่มา อ่า បើគាត់នៅមិននៅតើឲ្យខ្ញុំរត់ផ្លោះឡានមិនហើយ อะไร โบยังไงบะจัดได้ ឥឡូវកូនចៅមើលទៅនិយាយចិនដូចពិបាកស្ដាប់គ្នាណាឥឡូវមានណានិយាយខ្មែរណា ទៅ ចៅ ចេញទៅចិនថ្ងៃដំបូងនេះពិបាក ពិបាកបន្តិចណា ដោយសារតែវីដេអូនេះពួកយើងធ្វើចេញធ្វើចិនថ្ងៃដំបូងអញ្ចឹងវាអត់សមអញ្ចឹងក៏សម្រាប់ចិត្តចាប់ពីថ្ងៃហ្នឹងទៅណាអឺកូននេះអីអញ្ចឹងណាយើងធ្វើខ្មែរវិញទៅពួកយើងអត់សមទេពួកយើងអត់សមទេ តែមិនលីលេងសើចទេណាមិននិយាយលេងសើចទេយើងសាច់ឈាមរបស់យើងនឹងកាត់ចិនមែន កាត់ចិនមែន ណោះជីតាបោះតាតាទូតទូតមួយចដូនមួយបោះតាទូតហ្នឹងណាហើយគាត់មានបងប្អូនចដូនមួយមួយទៀតហើយពួកម៉ាក់គាត់ហ្នឹងជាប់ខ្សែចិនយល់ទេហើយការមិនមែនទេទៅការពីឆ្នាំ76 77ហ្នឹងគេចងគាត់ជាប់ជាមួយនឹងចិនអញ្ចឹងហើយបានជាយើងវាជាប់ខ្សែចិនដែរយល់ទេ ចិនមិត្តភក្តិតាទេ ហ្នឹងហើយ តា ហ្នឹងហើយ ខ្មែរទេតាយើង ហ្នឹងហើយ ចឹងហ៎ ចា ហ្នឹងហើយ តែក៏តាយើងហ្នឹងមានមិត្តភក្តិចិន មានតែចិន ចា ហ្នឹងហើយ ចាប់ យើងក៏ចេះរំលឹកគាត់ទៅ แล้วក៏ទៅហ្នឹងហើយ ចាប់ហើយ ឲ្យដឹងប្រវត្តិឲ្យដឹងប្រវត្តិ ឲ្យនឹងប្រវត្តិកុំចេះទៅតាមអីគេតាមឯង ហ្នឹងទៅកុំភ្លើតភ្លើតណា ចាប់ហើយ ចាប់ហើយហើយនេះគឺជារូបមន្តយើងណារូបមន្តគ្រួសារយើង ហើយណែ តាមហើយ ហើយចង់ប្រាប់ណាចង់ហូបទៅឲ្យវាសាច់សដូចចិនណានេះហូបម្សៅស៊ុបខ្នាតនេះ សុខណាត់ ម្សៅស៊ុបខ្នាតនេះយល់ទេ កំពុះហើយណា ហូបមួយថ្ងៃ3កញ្ចប់ នេះហូបកុំហូបច្រើនពេកឈួតទេអីមួយថ្ងៃណាហូបដល់3កញ្ចប់តែ2កញ្ចប់កន្លះបានហើយ យើងបើកហាងលក់សាច់យើងមិនប្រឡាក់មួយថ្ងៃ3កញ្ចប់ អាត្រូវហើយត្រូវវាមានកំណត់មែនតើ អត់ឆ្លាតមែនចប់ហ្មង តែយើងឆ្នាំក្រោយកាត់ចិនមែនតើណា OK ហើយបងប្អូនអរគ្នាចង់បានម្ហូបរសជាតិឈ្ងុយឆ្ងាញ់បងប្អូនអរគ្នាកុំភ្លេចម្សៅស៊ុបខ្នាត់ម្សៅស៊ុបខ្នាត់គឺជាជម្រើសល្អបំផុតសម្រាប់គ្រួសារគ្រប់គ្នាដែលចង់បានម្ហូបឈ្ងុយឆ្ងាញ់ជាពិសេសនោះគឺប្រឡាក់សាច់ហើយជាពិសេសនោះគឺចូលចិត្ត camping បោះតង់ប្រឡាក់សាច់អីហ្នឹងគឺ ខ្នាតនេះគឺល្អបំផុតហើយបាទ បាទហើយជាពិសេសបងប្អូនយើងចូលចិត្តបោះតង់នៅកន្លែងជ្រៅជ្រៅវិញណាកន្លែងជ្រៅជ្រៅហើយមានម្សៅស៊ុបខ្នាត់បានតែគ្រាន់យើងតែមានម្សៅស៊ុបខ្នាត់ទៅមិនបាច់ចាំបាច់ទិញសាច់មាន់ជ្រូកគោក្របីអីទៅវិញទេគឺថាមានតែម្សៅស៊ុបខ្នាត់ហើយយើងដាក់តែបាយហូបមួយខ្នាត់ហ្នឹងមកហើយឆ្ងាញ់ណាស់សម្រាប់ អេ 2025 ប្រឡាក់លិនកាត់អត់នេះ អត់ទេ2025នេះគឺថា update រសជាតិថ្មីណាបងប្អូនណាមិនលេងសើចទេមែនតើទៅអតិតងរសជាតិគឺឆ្ងាញ់ជាងមុនម្សៅស៊ុបខ្នាត់នេះសម្រាប់ឆ្នាំ2025នេះបើសិនជាដូចជាថា បាច់ថតបាច់អីទេនិយាយតែឯងចង់ អត់និយាយសើចណាស់ម្សៅស៊ុបខ្នាត់ក៏កុំភ្លេចម្សៅស៊ុបខ្នាត់ណាតំណលេខទូរស័ព្ទបើសិនជាចង់បោះដុំបោះរាយ យើងបាទយើងបាទ និយាយថាម្សៅស៊ុបខ្នាត់ ក៏កន្លែងហ្នឹង បើនិយាយម៉ាត់ទេមិននិយាយម៉ាត់ សួស្តីឆ្នាំថ្មីឆ្នាំ2025សួស្តីឆ្នាំថ្មីឆ្នាំចិនជូនពរឆ្នាំថ្មីដល់បងប្អូនទាំងអស់គ្នាដែលជួបសាច់ឈាមជាមួយនឹងខ្សែចិនសូមឲ្យមានសេចក្តីសុខភមង្គលហើយមែនតើទៅពួកខ្ញុំនេះក៏ជាប់ខ្សែចិនដែរប៉ុន្តែគ្រាន់តែចិនយើងនេះចិនខាងកំពង់ស្ពឺបងប្អូនថាចិនខាងណាដែរ ចិនយើងចិនខ្ញុំនេះចិនខេត្តកដាលចិនកដាល ចិន នេះ ខាងវិហារសួរ ខាងវាសួរ ហើយចិនខាងវិហារសួរសាខាវិហារសួរមានអីជូនពរទេ មានជូនពរសូមឲ្យបងប្អូនលេងបៀស៊ីគូថៃក្នុងឱកាសចូលឆ្នាំចិនឲ្យឈ្នះអញ្ចឹងណា OK 谢谢老板谢谢谢谢谢谢发财恭喜发财 នេះហៅមកហៅមកចង់ឲ្យម្ហូបឆ្ងាញ់គ្រួសារមានសុភមង្គលកុំភ្លេចម្សៅស៊ុបខ្នាត់ អ្នកទំនងចែកចាយបន្តតាមរយៈលេខទូរស័ព្ទខាងក្រោម។